្រីកុយរឹតបន្តឹងការត្រួតពិនិត្យទំនិញនាំចូលពីថៃតាមច្រកប៉ោយប៉ែតប៉ុន្តែកម្មកោអូររទេសថាការអនុវត្តមិនស្មើភាពផ្ទុះការតវ៉ាបង្កហឹង្សាអស់ពីថ្ងៃប្រមន្ត្រីសិកជនជាទីគ្រប់នឹងជាទីមេត្រីកម្មកោអូររទេសដឹកអេវ៉ាន់ចូលតាមច្រកប៉ោយប៉ែតខេត្តបន្ទាយមានជ័យនាំគ្នាតវ៉ាបង្កហឹង្សារហូតបង្ករបួសស្នាមដោយខំដៃមន្ត្រីត្រួតពិនិត្យខណៈនៅថ្ងៃទី28ខែឧសភាឆ្នាំ2024មន្ត្រីកុយប្រើធ្វើក្តៅខាត់រយន្តនិងរទេះដឹកទំនិញពាណិជ្ជកម្មហាមមិនឲ្យនាំចូលជាប់កាំងក្នុងទឹកដីថៃជិត20រទេះលោកផៃវណ្ណៈអនុប្រធានសាខាកុយខេត្តបន្ទាយមានជ័យបញ្ជាក់ថាជាការណែនាំពីអគ្គនាយកដ្ឋានកុយនិងរដ្ឋកោកម្ពុជាដើម្បីពង្រឹងការប្រមូលពន្ធដារជនរត់អនុប្រធានកុយរូបនេះបន្តថាគេត្រូវពិនិត្យមិនឲ្យមានទំនិញខុសច្បាប់ចូលតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតនៅក្នុងនោះកុយខាត់បានរថយន្ត2គ្រឿងនិងរទេះដឹកទំនិញចំនួន2ដែលលួចបង្កប់ទំនិញពាណិជ្ជកម្មគ្មានច្បាប់ហើយបញ្ជូនទៅសាខាកុយនិងរដ្ឋកោខេត្តដើម្បីអនុវត្តតាមច្បាប់លោកផៃវណ្ណៈថាតាមការពិនិត្យនៅម៉ោង10យប់ថ្ងៃទី28មានរទេះដឹកទំនិញពេញមិនតិចជាង20គ្រឿងបានជាប់កាំងក្នុងទឹកដីថៃមិនហ៊ាននាំចូលមកកម្ពុជាព្រោះខ្លាចអាជ្ញាធរចាប់ជំវិញករណីនេះលោកវណ្ណដារ៉ាន់ប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារអន្តរជាតិប៉ោយប៉ែតបញ្ជាក់ថានៅពេលដែលកុយសហការកម្លាំងនគរបាលអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតទប់ស្កាត់ទំនិញកិច្ចពន្ធជាប់ពន្ធដែលឈ្មោះលួចលាក់នាំចូលដឹកតាមអរទេសនិងចាប់ឲ្យបង់ពន្ធជនរត់កម្មកោអរទេសនោះបែរជាផ្ទុះការតវ៉ាបង្កហឹង្សាជាមួយមន្ត្រីជំនាញរហូតខំដៃមន្ត្រីកុយម្នាក់រងរបួសយ៉ាងណាប្រភពពីកម្មកោអរទេសបានឲ្យដឹងថាពួកគាត់តវ៉ាគឺសុំមិនឲ្យមានការរឹតបន្តឹងការត្រួតពិនិត្យតាមរទេសដែលរកកម្រៃបានបន្តិចបន្តួចនឹងសុំឲ្យអនុគ្រោះដូចមុនពួកគាត់ស្នើអញ្ញាធរថាករណីបិទមិនឲ្យដឹកគឺត្រូវបិទទាំងអស់គ្នាទើបស្មារភាពនិងយុត្តិធម៌សម្រាប់អ្នកមិនមានខ្សែរយៈដោយឡែកលោកងៅម៉េងអភិបាលរងខេត្តជាប់ព្រំដែននេះក៏បានបញ្ជាក់ថាច្រកទ្វារអន្តរជាតិប៉ោយប៉ែតគឺច្រកសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិចេញចូលនិងដឹកសម្ភារៈប្រើប្រាស់តាមរថយន្តដោយមិនអនុញ្ញាតដឹកទំនិញជាប់ពន្ធចូលឡើយដោយឡែករាល់ទំនិញនាំចូលត្រូវដឹកតាមច្រកទ្វារអន្តរជាតិស្ទឹងបត់អភិបាលរងខេត្តរូបនេះអះអាងថាមន្ត្រីកុយនិងរដ្ឋកោសហការកម្លាំងនគរបាលអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានរឹតបន្តឹងការត្រួតពិនិត្យទំនិញដែលនាំចូលដឹកតាមរទេះលួចកិច្ចពន្ធដោយត្រូវទប់ស្កាត់ឲ្យខណ្ឌតែបានលោកសង្កត់ធ្ងន់ថាទន្ទឹមគ្នានេះអាជ្ញាធរក៏កំពុងស្រាវជ្រាវរកឈ្មោះនៅពីក្រោយខ្នងកម្មកោអូររទេះដែលលួចលាក់ទំនិញកិច្ចពន្ធចូលមកកម្ពុជាផងដែរ